Magic is my life. Okay, អញ្ចឹងនេះគឺជា first comment នៅក្នុងវីដេអូមួយនេះអញ្ចឹងសម្រាប់អ្នកដែលគាត់ comment មុនគេគឺខ្ញុំនឹង note ឈ្មោះគាត់ទុកដើម្បីទុក giveaway រកអ្នកឈ្នះនៅដើមខែ 5 អ្នកទាំងអស់គ្នាអញ្ចឹងចំពោះវីដេអូនេះអីបើសិនជាអ្នកទាំងអស់គ្នាចង់ចូលរួមលេងគឺអ្នកទាំងអស់គ្នាអាច comment ឲ្យបានមុនគេទៅគឺខ្ញុំនឹង note ឈ្មោះអ្នកទាំងអស់គ្នាទុក ដើម្បី giveaway នៅខែក្រោយអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាបានឃើញជាមួយនឹង display ដែលអ្នកទាំងអស់គ្នាបានឃើញពីក្បាលវីដេអូហ្នឹងហើយនៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងបង្ហាញពី skill effect របស់ skin Harith collector ហ្នឹងឲ្យអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងជាដំបូងគឺខ្ញុំធ្វើការបង្ហាញពីការវាយ basic attack ឲ្យអ្នកទាំងអស់គ្នាបានឃើញពី skill effect សិនអញ្ចឹងដូចដែលអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងវាការវាយ basic attack គឺចេញគ្របក្រហមនឹងមើលទៅគឺតឹងខ្លាំងមែនតើហើយចំពោះ skin នេះដែរគឺមើលទៅគឺវាស្អាតហើយសម្រាប់គ្នាយើងណាដែលចង់បានជាមួយនឹងស្គីននេះគឺអាចសន្សំលុយទុកឲ្យទៅព្រោះដោយសារតែ skin នេះគឺនឹងចេញមកដល់ក្នុងoriginal server យើងក្នុងពេលឆាប់ៗហ្នឹងហើយអូខេអញ្ចឹងការវាយ basic attack គឺមានតែប៉ុណ្្នឹងទេហើយយើងចូលទៅមើលពី skill ទី 1 របស់ Harith វិញម្ដងតើវាមាន effect យ៉ាងម៉េចដែរអញ្ចឹងចំពោះ skill ទី 1 របស់ Harith គឺដូចដែលអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺមានរូបឆ្មារត់បុកគ្នាអ្នកទាំងអស់គ្នាតែអ្វីដែលសំខាន់ឆ្មាហ្នឹងគឺពាក់ស្រោមមុខហើយពាក់វ៉ែនតាទៀត អូយខ្ញុំឃើញស្គីនស្គីលនេះគឺអែមខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយសម្រាប់គ្នាយើងណាស់ដែរស្រឡាញ់ឆ្មាស្គីននេះគឺដឹងតែអែមស្រែមហើយអ្នកគ្នាព្រោះដោយសារតែស្គីលអេហ្វិចស្គីលទី1របស់ហារិតហ្នឹងគឺមើលទៅលយខ្លាំងមែនតើអ្នកទាំងអស់គ្នាអញ្ចឹងយើងទៅមើលពីស្គីលទី2របស់ហារិតវិញម្ដងអញ្ចឹងចំពោះស្គីលទី2របស់ហារិតគឺដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងលូតជាមួយនឹងស្គីលមកគឺចេញរូបក្បាលឆ្មាទាំង
ញ់ពី skill ទី1ទេអញ្ចឹងសម្រាប់គ្នាយើងណាដែលជាដៃ Harith អីឬក៏ស្រឡាញ់ជាមួយនឹង skin ហ្នឹងអីគឺត្រៀមលុយឲ្យទៅអ្នកគ្នាពួកដោយសារតែ skill effect គឺស្អាតខ្លាំងមែនទែនហើយនេះគឺជា effect skill ទី3របស់ Harith អញ្ចឹងដូចដែលអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងជាមួយនឹងកតេលហ្នឹងគឺមានទង់ជាតិដោតទាំងសងខាងតែម្ដងអ្នកទាំងអស់គ្នាហើយអ្វីដែលសំខាន់អាទង់ជាតិហ្នឹងគឺមានរូបជើងแมวๆទៀតអ្នកទាំងគ្នាខ្ញុំអត់ដឹងថា Harith លួចស្រឡាញ់ណាណាឬក៏មិនទេតែចេញមកគឺណាណាសុទ្ធតែម្ដងអ្នកទាំងគ្នាអើយចូលបើសិនជាគ្នាយើងដៃ Harith ហើយជា hater ណាណាហើយចេញ skin ហ្នឹងមកតែអ្នកទាំងគ្នាគិតមិនដែរនេះអ្នកទាំងគ្នាសាកសម័យលេងលេងណាហើយសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំឲ្យ red ទៅលើ skin ហ្នឹងគឺ8លើ10អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអាច red ទៅលើ skin ហ្នឹងម្នាក់មួយមកខ្ញុំនឹងចាំមើល comment របស់អ្នកទាំងអស់គ្នាតើដាក់ប្រមាណលើប្រមាណហើយសម្រាប់ hater ណាណាអីគឺអាចនឹង red ទៅលើ skin ហ្នឹងអាច10លើ5 5លើ10អីចឹងណាឬក៏3លើ10អីចឹងអ្នកទាំងអស់គ្នាព្រោះដោយសារគាត់ hater ណាណាអ្នកទាំងអស់គ្នាអូខេអញ្ចឹងវីដេអូរបស់ខ្ញុំគឺខ្ញុំមានតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនឹងវីដេអូនេះកុំភ្លេចជួយចុច like នឹងវីដេអូនេះម្នាក់មួយហើយកុំភ្លេចជួយ share វីដេអូនេះបានកាន់តែច្រើនដើម្បីគ្នាយើងបានឃើញពី skill effect skin collector របស់ Harith នេះផងដែរអូខេអញ្ចឹងវីដេអូរបស់ខ្ញុំគឺខ្ញុំមានតែប៉ុណ្្នឹងទេហើយយើងចាំជួបគ្នានៅវីដេអូក្រោយ